ើធ្លាប់គិតថាពិភពលោកទាំងមូលវាជុំវិញអ្នកអត់មិនថាមានរឿងអីកើតឡើងទេគឺសុទ្ធតែមានជាប់ពាក់ព័ន្ធជាមួយអ្នកទាំងអស់ឬក៏អ្នកគិតថាខ្លួនឯងគ្រាន់តែជាដុំធូលីដ៏តូចមួយដែលហោះហើរក្នុងចក្រវាឡដ៏ធំទៅវិញនេះគេហៅថាការកំណត់ជោគវាសនាហើយវាប្រៀបបានដូចជាបន្ទាត់មួយអញ្ចឹងនៅចុងខាងឆ្វេងបំផុតគឺជាប្រភេទមនុស្សដែលជឿថារឿងទាំងអស់កើតឡើងដោយសារពួកគាត់ឯនៅខាងស្ដាំបំផុតវិញគឺជាមនុស្សដែលជឿថាគ្មានអ្វីកើតឡើងដោយសារគាត់នោះទេមនុស្សយើងគ្រប់គ្នាតែងស្ថិតនៅត្រង់ចំណុចណាមួយនៅចន្លោះចំណុចពីរនេះគ្រាន់តែអ្នកខ្លះខិតទៅខាងស្ដាំឬអ្នកខ្លះទៀតនៅខាងឆ្វេងបន្តិចតែប៉ុណ្្នឹងឯងមកពីខ្ញុំនៅខាងឆ្វេងដៃនេះជាមនុស្សដែលជឿថាជោគវាសនាជីវិតគាត់គឺស្ថិតនៅក្នុងកណ្ដាប់ដៃរបស់គាត់ខ្លួនឯងផ្ទាល់ដែលហៅថា internal locus of control គាត់គិតថាខ្លួនអាចគ្រប់គ្រងរឿងរ៉ាវជាច្រើនណាទាំងក្នុងនិងក្រៅជីវិតគាត់ដល់អញ្ចឹងទៅគាត់ហ៊ានអាកាត់សេចក្តីច្រើនឬមែនតែនមានទាំងរឿងគាត់និងរឿងគេផ្សេងផងដែរឧទាហរណ៍មនុស្សប្រភេទនេះត្រូវបានគេបណ្ដេញចេញពីកន្លែងការងារច្បាស់ណាស់គាត់ប្រកាសជាគិតថារឿងនឹងកើតឡើងដោយសារគាត់ទាំងស្រុងហើយអញ្ចឹងគាត់នឹងយកពេលខំគិតរកមើលថាគាត់បានធ្វើអីនិយាយអីខុសទៅគេដេញចេញដូចនេះបើធ្វើល្មមល្មមទេគាត់អាចនឹងរៀនពីបទពិសោធន៍មួយនេះដើម្បីកុំឲ្យខុសអញ្ចឹងទៀតទៅថ្ងៃក្រោយតែបើទៅជ្រុលគាត់អាចនឹងចាប់ផ្ដើមបាក់ទឹកចិត្តស្ដាយក្រោយបន្ទោសខ្លួនឯងហើយអាចនឹងអស់សង្ឃឹមលែងជឿលើសមត្ថភាពខ្លួនទៅថ្ងៃមុខផងក៏មានមកពីគេឯអ្នកនៅខាងស្ដាំបំផុតវិញជាមនុស្សប្រភេទដែលនិយមប្រើស្ទីលបកស្រាយមកពីគេផ្ទុយពីអ្នកខាងឆ្វេងមនុស្សប្រភេទនេះជឿថាជោគវាសនាគាត់គឺបណ្ដាលមកពីអ្វីៗគ្រប់យ៉ាងដែលមិនមែនជាគាត់ទាំងអស់ដែលហៅថា external locus of control បើជោគជ័យក៏គិតថាជាសំណាងបើបរាជ័យក៏អាចទៅបន្ទោសព្រះបន្ទោសទេវតាឬក្រុមការងារអញ្ចឹងទៅឧទាហរណ៍ថាប្រសិនបើមនុស្សប្រភេទនេះត្រូវបានគេបណ្ដេញចេញពីការងារវិញគាត់នឹងចាប់ផ្ដើមរកមើលមូលហេតុនៅខាងក្រៅហើយអាចថាមកពីមេគាត់មិនចូលចិត្តគាត់មកពីក្រុមហ៊ុនមើលមិនឃើញសមត្ថភាពគាត់ឬមកពីស្ថានភាពសេដ្ឋកិច្ចពិភពលោកធ្លាក់ចុះអញ្ចឹងទៅបើធ្វើល្មមល្មមគឺវាអាចជួយឲ្យគាត់មិនសូវពិបាកចិត្តមិនសូវស្ដីបន្ទោសឲ្យខ្លួនឯងដែលសាររឿងនឹងទេតែបើជួយជ្រុលពេកវាអាចនឹងធ្វើឲ្យគាត់បាក់ទឹកចិត្តគិតថាទោះខ្លួនខំធ្វើអីក៏មិនអាចកែប្រែរឿងនឹងទៅថ្ងៃមុខបានដែរអញ្ចឹងធ្វើឲ្យគាត់ខាតឱកាសក្នុងការរៀនពីកំហុសខ្លួនឯងមួយបាត់ទៅហើយអញ្ចឹងតើយើងគួរជឿខាងណាទៅចម្លើយនោះគឺយើងអាចគ្រប់គ្រងបានតែជោគវាសនាជីវិតខ្លួនយើងមួយគត់ពោលគឺយើងអាចគ្រប់គ្រងបានតែកាយវាចាចិត្តនិងប្រតិកម្មរបស់យើងផ្ទាល់តែម្នាក់ប៉ុណ្ណោះអ្វីដែលអ្នកដតីគេធ្វើគេនិយាយឬក៏គិតមិនថាមកលើយើងឬទៅលើរឿងដតីផ្សេងផ្សេងមិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់យើងនោះឡើយដូច្នេះប្រសិនបើយើងជួបរឿងណាមួយយើងគួរព្យាយាមរិះគិតមើលថាតើប៉ុន្មានភាគរយអាចបណ្ដាលមកពីយើងផ្ទាល់ហើយប៉ុន្មានភាគរយទៀតមកពីគេផ្សេងចំពោះផ្នែកដែលមកពីយើងក៏រៀនយល់និងកែប្រែវាសម្រាប់ថ្ងៃអនាគតទៅឯផ្នែកដែលមកពីគេក៏អាចរៀនយល់និងទទួលស្គាល់វាតាមដំណើរដែរទៅពេលដែលយើងបន្តរស់នៅដោយកំណត់អត្តន័យជីវិតឲ្យខ្លួនឯងយើងអាចនឹងក្លាយជាគំរូតូចមួយដែលផ្ដល់កម្លាំងចិត្តឲ្យអ្នកដទៃឲ្យពួកគាត់ហ៊ានក្តោបក្តាប់និងកំណត់អត្តន័យជីវិតខ្លួនគាត់ផងដែរដូច្នេះហើយចូលបន្តដំណើរសន្សឹមសន្សឹមទៅមុខដូចជាផ្កាយដ៏កន្ទុយដែលហោះតាមកន្លងខ្លួនមកងាករេ Good luck